ួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃពុធទី2ខែសីហាឆ្នាំ2017នេះខ្ញុំស៊ូបេជិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកចឹងពោជិននឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះអ្នកជំនាញនិយាយថាការសងសឹករបស់រុស្ស៊ីប្រឆាំងនឹងការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកអាចទទួលការតបតវិញលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson មានប្រសាសន៍ថាយើងមិនមែនជាសត្រូវរបស់ប្រទេសកូរ៉េខាងជើងទេមេដឹកនាំគណៈបកប្រឆាំង Venezuela ពីរនាក់បានត្រូវចាប់ខ្លួនផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានបទសម្ភាសន៍របស់ VOA ជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិអំពីវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយសេចក្តីរាយការណ៍អំពីលោកត្រាំធ្វើឲ្យមានការផ្លាស់ប្ដូរបន្ថែមទៀតក្នុងចំណោមបុគ្គលិកនៅសេតវិមានលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចឹងពូជីនចាសសូមអញ្ជើញលោកពូជីនអរគុណចិនតាលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានមានប្រសាសន៍ថាចំណាត់ការខាងការទូតដែលបានធ្វើឡើងដោយប្រទេសរុស្ស៊ីនៅក្នុងការឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មការពីពេលថ្មីៗនេះនឹងមិនធ្វើឲ្យរុញរាដល់ការតាំងចិត្តរបស់សហរដ្ឋអាមេរិកដល់សន្តិសុខហើយនិងសម្ព័ន្ធមិត្តរបស់ខ្លួនទេថ្លែងការណ៍ពីថ្ងៃអង្គារម្សិលមិញក្នុងអំឡុងពេលនៃដំណើរបំពេញទស្សនកិច្ចទៅកាន់ប្រទេសជូស៊ីលោកអនុប្រធានាធិបតី Pence បានមានប្រសាសន៍ថាសេចក្តីព្រាងច្បាប់ដាក់ទណ្ឌកម្មរបស់ប្រធានាធិបតី Donald Trump នឹងត្រូវចុះហត្ថលេខានៅពេលឆាប់ៗនេះដែលនឹងបញ្ជូនសារយ៉ាងច្បាស់ថាសកម្មភាពរុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែនហើយនឹងការគាំទ្ររបស់រុស្ស៊ីដល់ប្រទេសអ៊ីរ៉ង់និងសេរីជាកាយវិការត្រូវតែធ្វើការផ្លាស់ប្តូរសភាសហរដ្ឋអាមេរិកបានអនុម័តសេចក្តីព្រាងច្បាប់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនេះដោយសម្លេងច្រើនលើសលប់ដែលដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីចំពោះការជៀតជែកនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកនៅឆ្នាំ2016ដើម្បីជួយឲ្យលោកត្រាំឈ្នះបានកាន់កាប់សេតាវីនៀនខណៈនោះក៏ដាក់ទណ្ឌកម្មថ្មីប្រឆាំងនឹងប្រទេសអ៊ីរ៉ង់និងកូរ៉េខាងជើងដែររុស្ស៊ីបានធ្វើការឆ្លើយតបដោយបានបញ្ជាឲ្យសហរដ្ឋអាមេរិកកាត់បន្ថយបុគ្គលិកការទូតរបស់ខ្លួនចំនួន755នាក់នៅក្នុងប្រទេសរុស្ស៊ីលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence បានមានប្រសាសន៍ទៀតថាលោកប្រធានាធិបតីត្រាំនិងសភារបស់យើងបានរួបរួមគ្នាក្នុងសាររបស់យើងផ្ញើទៅឲ្យរុស្ស៊ីថាទំនាក់ទំនងដ៏ល្អមួយការលុបចោលការដាក់ទណ្ឌកម្មនិងតម្រូវឲ្យរុស្ស៊ីប្រែកលាស់សកម្មភាពដែលបានរងការដាក់ទណ្ឌកម្មកាលពីដំបូងលោកអនុប្រធានាធិបតីសហរដ្ឋអាមេរិក Mike Pence កំពុងធ្វើដំណើរទៅកាន់ប្រទេសជាច្រើនដើម្បីបង្ហាញពីការគាំទ្ររបស់សហរដ្ឋអាមេរិកដល់សម្ព័ន្ធមិត្តនៅក្នុងតំបន់លោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson នៅក្នុងការបង្ហាញខ្លួនដល់កម្រមួយនៅក្នុងសន្និសីទកាសែតការពីថ្ងៃអង្គារម្សិលមិញបានឆ្លើយតបទៅនឹងពួកមេដឹកនាំកូរ៉េខាងជើងដោយនិយាយថាយើងមិនមានសត្រូវទេនៅពេលដែលលោកអំពីមនេះឲ្យមានការសន្ទនានៅពេលដែលមានការតានតឹងកំពុងកាន់តែខ្លាំងឡើងនោះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានមានប្រសាសន៍ថាការគម្រាមកំហែងរបស់កូរ៉េខាងជើងបានលេចចេញឡើងនៅក្នុងរបៀបដែលយើងរំពឹងថាវានឹងកើតមានឡើងហើយលោករដ្ឋមន្ត្រីការបរទេសអាមេរិកមានប្រសាសន៍ទៀតថារដ្ឋបាលរបស់លោកត្រាំបានឆ្លើយតបទៅការដាក់សម្ពាធដោយសន្តិវិធីអ្វីបើជំរឿខ្លះមានកម្រិតក៏ដោយលោករដ្ឋមន្ត្រីការបរទេសអាមេរិកមានប្រសាសន៍បន្ថែមទៀតថាយើងមានអារម្មណ៍ថាកិច្ចការដ៏ត្រឹមត្រូវដើម្បីធ្វើមុនដំបូងដើម្បីស្វាស្វែងដាក់ការគៀបសង្កត់ដោយសន្តិវិធីទៅលើរបបនៅក្នុងប្រទេសកូរ៉េខាងជើងដើម្បីធ្វើឲ្យពួកគេមានឆន្ទៈដើម្បីអង្គុយចរចាជាមួយយើងនិងប្រទេសផ្សេងទៀតមិនមានអនាគតដល់កូរ៉េខាងជើងដើម្បីមានអាវុធនុយក្លេអ៊ែរនោះទេលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកមានប្រសាសន៍ទៀតថាលោកមិនស្ដីបន្ទោសចិនចំពោះស្ថានភាពនៅក្នុងប្រទេសកូរ៉េខាងជើងទេក៏ប៉ុន្តែគឺថាសហរដ្ឋអាមេរិកនឹងស្វាស្វែងរកប្រទេសចិនដើម្បីជួយនៅក្នុងការធ្វើឲ្យសម្រេចនៃការសន្ទនាជាមួយកូរ៉េខាងជើងនេះមេដឹកនាំគណៈបកប្រឆាំង
វេណេស៊ុយអេឡា២នាក់បានស្ថិតនៅក្នុងការឃុំឃាំងក្នុងផ្ទះបានត្រូវកងកម្លាំងសន្តិសុខចាប់ខ្លួន២ថ្ងៃបន្ទាប់ពីការបោះឆ្នោតដ៏ចម្រូងចម្រាសដើម្បីបង្កើតសភាជាតិដើម្បីសរសេររដ្ឋធម្មនុញ្ញប្រទេសនោះឡើងវិញក្រុមគូសាររបស់លោក Leopoldo López និងលោក Antonio Ledezma និយាយថាមេដឹកនាំគណៈបកប្រជាជនទាំងពីររូបនេះបានត្រូវដឹកចេញពីផ្ទះក្នុងរយៈពេលប្រមាណម៉ោងកាលពីថ្ងៃអង្គារដោយពួកភ្នាក់ងារដែលធ្វើការនៅក្រសួងស៊ើបការសម្ងាត់ស៊ីប៊ីនរបស់ប្រទេសវេណេស៊ុយអេឡាក្រុមគូសារទាំងពីរបានចុះផ្សាយវីដេអូនៅតាមប្រព័ន្ធ Twitter របស់លោកទាំងពីរនៅពេលដែលលោកទាំងពីរបានត្រូវគេយកចេញពីផ្ទះដោយលោក Ledezma នៅស្លៀកសម្លៀកបំពាក់គេងនៅពេលយប់តុលាការកំពូលវេណេស៊ុយអេឡាប្រាប់ឲ្យដឹងថាមេដឹកនាំគណៈបកប្រឆាំងទាំងពីររូបត្រូវបានបញ្ជូនទៅកាន់ពន្ធនាគារវិញពីព្រោះតែប្រភពស៊ើបការសម្ងាត់ផ្លូវការបានរកឃើញថាពួកគេមានផែនការរត់គេចខ្លួនតុលាការកំពូលនោះក៏បានប្រាប់ឲ្យដឹងទៀតថាលោកលូប៉េសនិងលោកលេដេស្មាបានរំលោភលក្ខណ្ឌនៃការឃុំខ្លួនក្នុងផ្ទះដោយការធ្វើយុទ្ធនាការខាងនយោបាយហើយនឹងធ្វើសេចក្តីថ្លែងការណ៍ទៅកាន់បណ្ដាញផ្សាយព័ត៌មានលោក Stephen Dujarric អ្នកនាំពាក្យរបស់អង្គការសហប្រជាជាតិបាននិយាយថាលោក Antonio Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិមានការព្រួយកង្វល់អំពីការតានតឹងកាន់តែកាន់ឡើងនៅក្នុងប្រទេស Venezuela ដែលធ្វើឲ្យឃ្លាតឆ្ងាយពីមាគ៌ាស្វែងរកដំណោះស្រាយដោយសន្តិវិធីដល់បញ្ហាដែលប្រទេសនោះកំពុងប្រឈមលោកបានមានប្រសាសន៍ទៀតថាលោកអគ្គលេខាធិការអង្គការសហប្រជាជាតិកំពុងជំរុញពលរដ្ឋ Venezuelaជាពិសេសអ្នកតំណាងឲ្យរដ្ឋាភិបាលត្រូវតែខិតខំប្រឹងប្រែងដើម្បីកាត់បន្ថយការតានតឹងនេះជនសង្ស័យជាប់ពាក់ព័ន្ធនៅក្នុងការប៉ុនប៉ងធ្វើរដ្ឋប្រហារមិនបានទទួលជោគជ័យ7500នាក់កាលពីឆ្នាំទៅនៅក្នុងប្រទេសទូគីបានឡើងតុលាការកាលពីថ្ងៃអង្គារដែលនៅទីនោះពួកគេប្រឈមទោសប្រហារជីវិតប៉ះសិនបើតុលាការរកឃើញថាមានទោសពេកនោះអ្នកដែលឡើងតុលាការកាលពីថ្ងៃអង្គារនោះរួមមានពួកឧត្តមសេនីយ៍កម្ពុជាដែលបានរងការចោទប្រកាន់ពីការបញ្ជាឲ្យធ្វើរដ្ឋប្រហារនិងបំផ្ទុះគ្រាប់បែកនៅតាមអគាររដ្ឋាភិបាលពួកគេប្រឈមការចោទប្រកាន់ដែលរួមមានការធ្វើឃាតនិងការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលដែរជនចោទដ៏សំខាន់ម្នាក់នៅក្នុងរឿងក្តីនេះគឺលោក Fethullah Gulen បព្វជិតដែលមានទីតាំងនៅក្នុងសហរដ្ឋអាមេរិកដែលត្រូវបានរងការចាប់ប្រកាន់ពីការធ្វើមេគំនិតនៅក្នុងរដ្ឋប្រហារនេះលោកបានបដិសេធពីការជាប់ពាក់ព័ន្ធនៅក្នុងរដ្ឋប្រហារនេះហើយបានត្រូវតុលាការកាត់ទោសដោយកំបាំងមុខលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានផ្ដល់សញ្ញាការវិធានអង្គារថាលោកមានផែនការបន្តផ្ដល់ការគិតរបស់លោកដោយជារឿយៗបានចុះផ្សាយនៅលើបណ្ដាញព័ត៌មានសង្គមលោកប្រធានាធិបតី Donald Trump បាននិយាយនៅក្នុងសារតាម Twitter របស់លោកថាមានតែព័ត៌មានคล้ายๆនឹងសត្រូវរបស់ Trump ទេដែលចង់ឲ្យខ្ញុំបញ្ឈប់ការប្រើប្រាស់បណ្ដាញផ្សាយព័ត៌មានសង្គមនេះបណ្ដាញព័ត៌មានសង្គមជាមធ្យោបាយតែមួយគត់សម្រាប់ខ្ញុំបញ្ចេញការគិតទីភ្នាក់ងារត្រួតពិនិត្យរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកសម្រាប់កិច្ចប្រតិបត្តិការនៅក្នុងប្រទេសអាហ្គានីស្ថានបានស្នើឲ្យក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបញ្ចេញព័ត៌មានលម្អិតលើបទចោទប្រកាន់ពីការរំលោភផ្លូវភេទលើកុមារដោយទាហានអាហ្គានីស្ថានសំណើមកពីអគ្គទូតពិនិត្យពិសេសសម្រាប់ការស្ថាបនាអាហ្គានីស្ថានឡើងវិញបានប្រាប់ឲ្យដឹងថារបាយការណ៍ដែលបានចេញផ្សាយទៅសភាកាលពីពេលថ្មីៗនេះបានត្រូវគេចាត់ទុកថាជាព័ត៌មានសម្ងាត់ពីព្រោះតែរបាយការណ៍ភាគច្រើនផ្អែកលើព័ត៌មានសម្ងាត់នោះយោងទៅតាមអគ្គត្រួតពិនិត្យពិសេសសម្រាប់ការស្ថាបនាអាហ្គានីស្ថានឡើងវិញពួកមន្ត្រីអាហ្គានីស្ថានកំពុងខកខានមិនបានធ្វើទៅតាមការដោះស្រាយឲ្យបានត្រឹមត្រូវពីការរំលោភផ្លូវភេទឬកុមារទាំងនោះគណៈកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលហាមឃាត់គណៈបកមិនឲ្យតាក់ទងនឹងទណ្ឌិតបានចូលជាធរមានតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនច្បាប់ដ៏ចម្រូងចម្រាសនេះត្រូវបានគេមើលឃើញថាបង្កើតឡើងដើម្បីទប់ស្កាត់គណៈបកសង្គ្រោះជាតិមិនឲ្យតាក់ទងជាមួយនឹងលោកសំរងស៊ីអតីតប្រធានគណៈបកដែលកំពុងរស់នៅនិរទេសខ្លួនលោកសំរងស៊ីហៅថានេះជាច្បាប់ដ៏ចម្លែកដែលមិនបម្រើផលប្រយោជន៍របស់ជាតិទេតទៅនេះសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍របស់លោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសំរងស៊ីដូចតទៅសូមជម្រាបសួរលោកសំរងស៊ីបាទជម្រាបសួរលោកកឹមសេងបាទដូចលោកបានជម្រាបហើយនៅប្រទេសកម្ពុជា
គឺប្រមុខរដ្ឋស្ដីទីបានចុះហត្ថលេខាឲ្យប្រើប្រាស់នៅវិសោធនកម្មច្បាប់គណៈបកនយោបាយថ្មីហ្នឹងដែលហាមឃាត់គណៈបកនយោបាយមិនឲ្យធ្វើការតាក់ទងឬក៏យកសម្ភារៈដែលអ្នកដែលមានការកាត់ទោសហើយហ្នឹងយកទៅប្រើប្រាស់ក្នុងសកម្មភាពនយោបាយតើលោកយល់យ៉ាងណាដែរចំពោះការដាក់ចេញឲ្យប្រើច្បាប់នេះបាទខ្ញុំយល់ឃើញថាជាច្បាប់មួយដ៏ចម្លែកមែនទែនច្បាប់ចម្លែកច្បាប់អត់ប្រយោជន៍អាចមានប្រយោជន៍សម្រាប់តែគណៈបកខាងគេមួយនោះប៉ុន្តែมันស្របទៅនឹងស្មារតីច្បាប់គេធ្វើច្បាប់គឺដើម្បីបំរើផលប្រយោជន៍រាជផលប្រយោជន៍ជាតិផលប្រយោជន៍រួមផលប្រយោជន៍សាធារណៈនេះសាធារណៈអីយករឿងបុគ្គលលៀបពណ៌ចោតប្រកាន់បុគ្គលពីព្រោះខ្លាចខ្ញុំទៅគម្រាមកំហែងធ្វើឲ្យគណៈបកប្រជាជនចាញ់ឆ្នោតក្នុងការបោះឆ្នោតលើកក្រោយនេះបានគេបង្កើតច្បាប់ដល់ចម្លែកនេះហើយច្បាប់នេះក៏ធ្វើឲ្យសាធារណមតិជាតិនិងអន្តរជាតិអស់សំណើចបាទដោយលោកមានប្រសាសន៍ក្នុងចម្លែកនេះអញ្ចឹងគឺច្បាប់នេះមានគោលបំណងហើយនឹងអាចប៉ះពាល់លើរូបលោកខ្លាំងជាងគេដោយសារលោកមានជាប់ក្តីក្តាំរឿងតុលាការជាច្រើននៅក្នុងប្រទេសកម្ពុជាដូច្នេះតើដំណាក់កាលបន្ទាប់ទៀតតើលោកនឹងធ្វើយ៉ាងម៉េចតើលោកនៅបន្តតាក់ទងជាមួយនឹងមន្ត្រីគណៈបកសង្គ្រោះជាតិឬក៏មានវិធីណាផ្សេងទៀតវិញបាទខ្ញុំធ្លាប់ទំនាក់ទំនងជាមួយនរណាយ៉ាងហោចណាស់ក៏ជាបុគ្គលជាគ្រួសារជាមិត្តភ័ក្តិគ្មានច្បាប់ណាអាចហាមឃាត់មិនឲ្យយើងតាក់ទងពីម្នាក់ទៅម្នាក់ក្នុងលក្ខណៈជាបុគ្គលគ្រួសារឯកជននោះទេហើយអ្វីដែលខ្ញុំមានជារូបថតមានជាសំឡេងមានជាអ្វីផ្សេងផ្សេងហ្នឹងគឺខ្ញុំនៅតែប្រើប្រាស់ធម្មតាខ្ញុំចែករំលែកជាមួយមិត្តភក្តិទាំងអស់ហ្នឹងគេយកទៅធ្វើអីធ្វើទៅស្រាញ់ចិត្តគេបើគេយកទៅប្រើប្រាស់ពីព្រោះជាការយល់ឃើញជាមនុស្សសេចក្តីណារបស់គេនឹងជាសិទ្ធិរបស់គេខ្ញុំហួហេតឃើញថាយល់ឃើញថាជាការហួហេតដែលគណៈបកកណ្ដាលអំណាចហើយអ្នកដឹកនាំប្រទេសសព្វថ្ងៃហ្នឹងគឺខ្លាចខ្ញុំនេះគឺខ្លាចហួហេតខ្លាចរូបខ្ញុំខ្លាចឈ្មោះខ្ញុំខ្លាចសម្លេងខ្ញុំខ្លាចស្រមោលខ្ញុំអីក៏ខ្លាចសំរងស៊ីអីខ្លាចម្លេះអញ្ចឹងហើយបានខ្ញុំអត់មានអីបារម្ភទេគេកាន់តែហាមឃាត់កាន់តែច្រើនខ្ញុំជឿថាប្រជារាស្ត្ររឹតតែចាប់អារម្មណ៍តាមដានអំពីជំហរនិងសកម្មភាពរបស់ខ្ញុំកាន់តែខ្លាំងឡើងថែមទៀតបាទរឿងប្រជារាស្ត្រចាប់អារម្មណ៍នឹងតាមដាននេះជាការពិតគឺនឹងមានការចាប់អារម្មណ៍ច្រើនតាមបទពិសោធន៍ទាំងពីជាតិនិងថ្នាក់អន្តរជាតិប៉ុន្តែសម្រាប់រូបលោកវិញតើនឹងធ្វើសកម្មភាពនយោបាយដើម្បីជួយទៅដល់គណៈបកសង្គ្រោះជាតិទេពីព្រោះអីរដ្ឋាភិបាលកម្ពុជាលោកបានសម្រេចយកថ្ងៃទី29ខែកក្កដាឆ្នាំក្រោយនេះរៀបចំការបោះឆ្នោតជាតិបាទគឺទៅពេលវេលានឹងមិនដល់មួយឆ្នាំទេនោះបាទខ្ញុំមិនធ្វើឲ្យមាននរណាមានបញ្ហាដោយសារច្បាប់ដ៏ចម្លែកនេះហើយខ្ញុំនឹងលើកជាគំនិតលើកជាសំណើដើម្បីផលប្រយោជន៍ប្រទេសជាតិហើយនរណាចង់យកគំនិតខ្ញុំយកសំណើខ្ញុំយកទៅគិតគូរយ៉ាងម៉េចអនុវត្តយ៉ាងម៉េចសាច់ទៅចិត្តគេចោះប៉ុន្តែជាកាតព្វកិច្ចរបស់ខ្ញុំគឺខ្ញុំមានគំនិតមានការយល់ដឹងមានបទពិសោធន៍អ្វីដែលអាចជួយប្រទេសយើងឲ្យរីកចម្រើនគឺខ្ញុំនឹងផ្ដល់គំនិតនឹងយោបល់និងសំណើនឹងគឺខ្ញុំនឹងផ្ដល់ហើយខ្ញុំមិនបញ្ជាក់ខ្ញុំមិនចាំបាច់ចេញឈ្មោះគណៈបកណាទេតាមការពិតគឺគណៈបកណាយកទៅអនុវត្តនឹងខ្ញុំអរពីព្រោះថាជាការបំរើផលប្រយោជន៍ជាតិដូច្នេះគិតថាខ្ញុំនៅលើគណៈបកទាំងអស់ក៏បានដែរដូច្នេះខ្ញុំមានការងាយស្រួលធ្វើការពីព្រោះថានិយាយនេះនិយាយក្នុងនាមប្រជាជាតិទាំងមូលក្នុងផលប្រយោជន៍របស់ប្រទេសជាតិយើងទាំងអស់គ្នាខ្ញុំអត់មានកាន់ជើងគណៈបកណាអត់ចង់ជួយគណៈបកណាមួយជាពិសេសទេតែចង់ជួយប្រទេសជាតិរបស់យើងទាំងអស់គ្នាផ្អែកទៅលើលទ្ធផលឆ្នោតឆ្នាំ2013និង2017គឺថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានគណៈបកសង្គ្រោះជាតិហើយនិងគណៈបកប្រជាជនកម្ពុជាមានសម្លេងប្រកាសគ្នាខ្លាំងមែនទែន
ហើយតើលោកបារម្ភនៅពេលអវត្តមានរបស់លោកនៅការបោះឆ្នោតលើក្រោយទាំងសម្លេងទាំងអីសម្រាប់គណៈបកសង្គ្រោះជាតិយកទៅជួយធ្វើការឃោសនានោះនឹងប៉ះពាល់ទៅដល់លទ្ធផលរបស់គណៈបកសង្គ្រោះជាតិទេបាទខ្ញុំជឿថាប្រជារាស្ត្រខ្មែរឥឡូវនេះមានការយល់ដឹងខ្ពស់ហើយម្នាក់គឺមានមតិមានចំហរបស់ខ្លួនមានឧត្តមគតិរបស់ខ្លួនគេទទួលព័ត៌មានយ៉ាងទូលំទូលាយគេចែករំលែកព័ត៌មានរូបភាពឯកសារគេដឹងទាំងអស់ហើយក្នុងចិត្តគេទោះជាអត់មានរូបខ្ញុំទោះជាមិនមានវត្តមានរបស់ខ្ញុំនៅលើទឹកដីប្រទេសកម្ពុជាយ៉ាងណាក៏ដោយអ្វីដែលសំខាន់គឺទឹកចិត្តប្រជារាស្ត្រខ្ញុំបានទទួលសារជាច្រើនលើទំព័រ Facebook របស់ខ្ញុំមានអត្ថាធិប្បាយជាច្រើនបានប្រាប់ខ្ញុំថាលោកពូកុំបារម្ភជួសជាគេដករូបលោកពូក៏ដោយតែក្មួយបានឆ្លាក់រូបលោកពូក្នុងដួងចិត្តរបស់ក្មួយហើយនិងជាយោបល់របស់ក្មេងៗយុវជនជាច្រើនដែលបានផ្ញើសារមកឲ្យខ្ញុំដូច្នេះខ្ញុំមានទំនុកទុកចិត្តណាលើប្រជារាស្ត្រខ្មែរជាពិសេសលើយុវជនថាបងប្អូនយើងនឹងធ្វើសេចក្តីសម្រេចដ៏ត្រឹមត្រូវដើម្បីធ្វើម៉េចឲ្យជាតិយើងរួចផុតពីមហន្តរាយហើយឲ្យប្រជារាស្ត្រខ្មែរមានជីវភាពរុងរឿងថ្លៃថ្នូរក្នុងសង្គមមួយមានសេរីភាពនិងយុត្តិធម៌ខ្ញុំមិនចាំបាច់ចេញឈ្មោះគណៈបកណាទេបងប្អូនជនរួមជាតិគួយគួយទាំងអស់យល់ហើយថាយើងទាំងអស់គ្នាមានទឹកចិត្តដូចគ្នាហើយឧត្តមគតិដូចគ្នាបើកលេចមើលពីក្រោយការបោះឆ្នោតឆ្នាំ2013ឈានទៅដល់ការចរចាឆ្នាំ2014គឺរវាងលោកហើយនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតនៅវប្បធម៌សន្តិនិកតើវប្បធម៌សន្តិនិកមកដល់ពេលនេះស្លាប់បាត់ឬក៏នៅមានអាយុជីវិតបន្តទៀតបាទខ្ញុំជឿថាវប្បធម៌សន្តិនិកនឹងជាការចាំបាច់ប៉ុន្តែយើងត្រូវឲ្យនិយមន័យសន្តិនិកនឹងឲ្យបានត្រឹមត្រូវសន្តិនិកនឹងគឺសន្តិនិកក្នុងភាពឯករាជ្យអត់មាននរណាទៅចុះចូលនរណាអត់មាននរណាសម្លុតនរណាបើយើងសន្តិនិកដើម្បីស្រុចស្រង់ប្រទេសជាតិតម្កល់ផលប្រយោជន៍ជាតិជាធំសន្តិនិកបែបហ្នឹងមានន័យប៉ុន្តែសន្តិនិកគ្រាន់តែសម្លុតឲ្យភាគីមួយធ្វើតាមភាគីមួយទៀតព្រោះគេធ្លាប់តែអញ្ចឹងគេធ្លាប់តែបញ្ជាបានគេធ្លាប់តែទិញបានគេធ្លាប់តែសម្លុតបានគេធ្លាប់សន្តិនិកបែបហ្នឹងប៉ុន្តែសន្តិនិកបែបហ្នឹងគឺមិនមែនសន្តិនិកមែនទេពេលណាភាគីទាំងសងខាងយល់អំពីនិយមន័យនៃសន្តិនិកពិតប្រាកដខ្ញុំជឿថាវប្បធម៌សន្តិនិកនឹងរស់ឡើងវិញបាទបាទអឹមខ្ញុំដឹងថាលោកមិនចង់និយាយប៉ះពាល់ទៅដល់ឈ្មោះគណៈបកណាទេក៏ប៉ុន្តែអាចថាជាសម្ដីដំបងរបស់លោកពាក់ព័ន្ធជាមួយនឹងច្បាប់នេះក្រោយពីច្បាប់នេះចេញសម្ព័ន្ធភាពរបស់គណៈបកសង្គ្រោះជាតិគឺបង្កើតឡើងដោយរូបលោកនិងគណៈបកលោកកឹមសុខាដែលមកពីគណៈបកសិទ្ធិមនុស្សឥឡូវនេះអវត្តមានលោកពីក្នុងគណៈបកតើសម្ព័ន្ធភាពនេះជាពិសេសអ្នកនៅក្នុងប្រទេសសប្តាហ៍ថ្ងៃនេះតើអាចនឹងបន្តនិរន្តរភាពនៃសម្ព័ន្ធភាពរបស់លោកបានទេបាទខ្ញុំជឿថាមិនមែនមានសំរងស៊ីតែម្នាក់ទេមិនមែនមានកឹមសុខាតែម្នាក់ទេមានសំរងស៊ីរាប់លានអ្នកមានកឹមសុខារាប់លានអ្នកនៅលើទឹកដីប្រទេសកម្ពុជាហើយសំរងស៊ីមិនមែនស្មោះត្រង់ជាមួយកឹមសុខាកឹមសុខាមិនមែនស្មោះត្រង់ជាមួយសំរងស៊ីទេអ្វីដែលសំខាន់គឺសំរងស៊ីស្មោះត្រង់ជាមួយប្រទេសជាតិកឹមសុខាក៏ស្មោះត្រង់ជាមួយប្រទេសជាតិហើយបើយើងស្មោះត្រង់ជាមួយប្រទេសជាតិគឺយើងនឹងស្មោះត្រង់ជាមួយគ្នាទៅវិញទៅមកជានិច្ចកាលនឹងហើយអ្វីដែលខាងគេម្នាក់ទៀតគេមិនយល់គេថាកំចាត់ទៅសំរងស៊ីរូបខ្ញុំម្នាក់គ្រប់គ្រាន់ហើយខ្ញុំជឿថាយល់ខុសពីព្រោះដោយខ្ញុំបានបញ្ជាក់អំបញ្ញមិញសំរងស៊ីមានរាប់លានអ្នកនៅលើទឹកដីប្រទេសកម្ពុជាកំចាត់សំរងស៊ីខ្ញុំម្នាក់ឯងនេះគឺអត់បានប្រយោជន៍អ្វីដោយគេនឹកស្មាននឹងទេពីព្រោះសំរងស៊ីរាប់លានអ្នកនឹងងើបឈរឡើងដើម្បីនាំមកនៅការផ្លាស់ប្ដូរនៅប្រទេសកម្ពុជានៅឆ្នាំ2018ខាងមុខនេះ2018ជាឆ្នាំដែលលោកចង់ឲ្យផ្លាស់ប្ដូរតើលោកអាចនឹងបដិញ្ញាចិត្តដើម្បីចូលទៅក្នុងប្រទេសកម្ពុជាឲ្យទាន់ការបោះឆ្នោតឆ្នាំ2018ឬក៏លៀងជម្រះនៅគេឈ្មោះរបស់លោកឯបាទខ្ញុំនឹងរកមជ្ឈបាយគ្រប់បែបយ៉ាងដើម្បីទៅរួមរស់ជាមួយប្រជារាស្ត្រខ្មែរដើម្បីចូលរួមក្នុងបេសកកម្មសង្គ្រោះជាតិ
របស់យើងទាំងអស់គ្នាសូមអរគុណលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលឆ្លៀតឱកាសនេះផ្ដល់បទសម្ភាសន៍ដល់ VOA សូមជម្រាបលាលោកបាទសូមអរគុណលោកគឹមសេងសូមជម្រាបលាបងប្អូនក្មួយក្មួយទាំងអស់យើងនឹងជួបគ្នាក្នុងពេលឆាប់ៗខាងមុខនេះខ្ញុំជឿជួបគ្នានៅលើទឹកដីប្រទេសកម្ពុជាលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនគឹមសេងនៃ VOA ជាមួយលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិអំពីវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកបានហៅច្បាប់នេះថាជាច្បាប់ដ៏ចម្លែកមិនបម្រើផលប្រយោជន៍របស់ជាតិបើសិនលោកអ្នកនាងចង់ស្ដាប់បទសម្ភាសន៍នេះឡើងវិញសូមចូលទៅកាន់អាសយដ្ឋាន khmer.voanews.com លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកចឹងពូជីននឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកពូជីនអរគុណចិនដាសេតវិមានកំពុងស្ថិតនៅក្នុងការរៀបចំចាត់ចែងថ្មីមួយលោកឧត្តមសេនីយ៍ម៉ារីនចូនីវ៉ាត់ចនខេលីបានធ្វើជានាយកខុទ្ទកាល័យសេតវិមានបន្ទាប់ពីបានបម្រើជារដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិមកពួកអ្នកគាំទ្រអ្នករិះគន់ប្រធានាធិបតីត្រាំកំពុងមានចង្អល់ថាតើលោកខេលីដែលបានស្បត់ចូលការតំណែងកាលពីថ្ងៃច័ន្ទអាចធ្វើមានសន្តាប់ធ្នាប់នៅសេតវិមានដែលបានជួបប្រទះការជួចច្បល់ក្នុងរយៈពេលប្រមាណសប្តាហ៍ថ្មីថ្មីនេះដែរឬទេលោកប្រធានាធិបតីត្រាំបានថ្លែងនៅពេលដែលលោកអង្គុយនៅជាប់លោកខេលីនៅក្នុងវិមានប្រធានាធិបតីថាលោកខេលីនឹងធ្វើកិច្ចការល្អណាស់ក្នុងឋានៈជានាយកតការឡៃសេតាវិមានខ្ញុំមិនមានចម្ងល់អំពីបញ្ហានេះឡើយចំនួនជនភៀសខ្លួនដែលមកដល់សហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងខែកក្កដាដែលជាការធ្លាក់ចុះដល់កម្រិតទាបបំផុតនៃការមកដល់ជារៀងរាល់ខែក្នុងរយៈពេលជាង1ទសវត្សរ៍នេះនៅពេលដែលបတ်បញ្ជាបណ្ដោះអាសន្នរបស់តុលាការកំពូលសហរដ្ឋអាមេរិកដែលភាកច្រើនគ្រប់គ្រងការខំប្រឹងប្រែងរបស់រដ្ឋាភិបាលដើម្បីទប់ស្កាត់ចំនួនមនុស្សដែលគ្មានទីកន្លែងរស់នៅដែលត្រូវបានអនុញ្ញាតឲ្យចូលក្នុងសហរដ្ឋអាមេរិកការប៉ុនប៉ងកិច្ចខ្លួនចេញពីតុលាការក្រុងមូស្គូបានធ្វើឲ្យសមាជិកក្រុមអ្នកលេង3នាក់ស្លាប់គណៈកម្មាធិការស៊ើបអង្កេតរបស់រុស្ស៊ីនិយាយថាឧបទ្វេហេតុនេះបានកើតមានឡើងនៅតុលាការតំបន់ក្រុងមូស្គូនៅពេលដែលចិនចង់ចោតបានត្រូវអមដោយឆ្មាំការពារទៅកាន់ជណ្ដើរយន្តពួកមន្ត្រីនិយាយថាជនសង្ស័យម្នាក់បានវាយប្រហារទៅលើឆ្មាំការពារហើយបានព្យាយាមច្បាច់កឆ្មាំការពារនោះមុនពេលចង់ចោតបានដណ្ដើមកំភ្លើងពីពួកឆ្មាំការពារនោះពលរដ្ឋបានកំណត់ក្រមរដ្ឋអ៊ីស្លាមនឹងការផ្លាស់ប្តូរអាកាសធាតុជាការគម្រាមកំហែងបន្ទាន់បំផុតនៅឆ្នាំ2017នេះតាមការស្ទង់មតិរបស់មជ្ឈមណ្ឌលស្រាវជ្រាវភូកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ20